បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ជាទីស្រឡាញ់រាប់អានបាទបាទនៅក្នុងថ្ងៃនេះខ្ញុំសូមលើកយកសទ្ទាសាស្ត្រនឹងពាក្យមួយទៀតបាទគឺពាក្យអាត់បាទពាក្យអាត់នេះគឺគេទៅសេបាន2យ៉ាងបាទទី1គឺសេអតជើងថហើយមួយទៀតអស្អាតតបន្តបាទអាត់ចេះថាតើពាក្យទាំងពីរនេះមានអីយ៉ាងណាសូមរីករាយតាមដានជាមួយខ្ញុំបាទដូចតទៅបាទបាទពាក្យអាត់បាទអាត់ទី1ដែលសេអតជើងថនេះគណៈពាក្យជានាមមានន័យថាប្រយោជន៍សេចក្តីសេចក្តីពន្យល់ពាក្យប្រែស្រាយសេចក្តីចម្រើនគតិរឿងហេតុបាទឧទាហរណ៍ថាស្គាល់អាត់រៀនអាត់អត្ថប្រយោជន៍បាទពាក្យទី2បាទសរសេរអស្អាតតបន្តដែរថ្នាក់ពាក្យជាគុណនាមមានន័យថាតូចឬក្រាស់ឧទាហរណ៍សេកអាត់ស្វាយអាត់បាទឯពាក្យចុងក្រោយគេបាទគឺពាក្យអត្តដែលបាទសរសេរអស្អាតតបន្តថ្នាក់ពាក្យជានាមមានន័យថាមេក្របីដែលកើតនៅក្រោមស្បែកមនុស្សមានទឹករងៃថ្លាថ្លានាំបណ្ដាលឲ្យរមាស់ច្រើនកើតត្រង់ច្រវៃដៃបាតដៃនិងម្រាមដៃជាកន្លែងជាងកន្លែងឯទៀតបាទសូមម្ដងទៀតណាអត្ថពាក្យជានាមមានន័យថាមេក្រមៃបាទមេក្រមៃដែលកើតនៅក្រោមស្បែកមនុស្សមានទឹករងៃថ្លាថ្លានាំបណ្ដាលឲ្យរមាស់ច្រើនកើតត្រង់ច្បាយដៃបាតដៃនិងម្រាមដៃជាងកន្លែងឯទៀតឧទាហរណ៍កើតអាត់កើតអាត់ស៊ីដៃបាទអញ្ចឹងពាក្យសូដូចនឹងពាក្យអាត់នៅពេលនេះបាទសូមចាប់ទៅប៉ុណ្ណេះហើយសូមជូនពរបងប្អូនជួបប្រទះទៅនឹងជោគជ័យគ្រប់ភារកិច្ចផងដែរបាទសូមអរគុណ